ទស្សនិកជនជាទីមេត្រីនៅក្នុងរយៈពេល 24 ម៉ោងកន្លងទៅនេះសហរដ្ឋអាមេរិកបានរកឃើញអ្នកឆ្លងជំងឺកូវីដ-19 ចំនួនជាង 26,700នាក់និងអ្នកស្លាប់ដោយសារតែជំងឺកូវីដ-19 ថ្មីនៅក្នុងរយៈពេល 26 ម៉ោងដូចគ្នានេះគឺមានចំនួន 306នាក់មកដល់ពេលបច្ចុប្បន្ននេះសហរដ្ឋអាមេរិកកំពុងតែមានការព្រួយបារម្ភ ពាក់ព័ន្ធទៅនឹងរលកនៃការរាតត្បាតនៃជំងឺកូវីដ-19 ថ្មីដោយសារតែការឈានចូលមកដល់នៃរដូវរងានេះបាទតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រតាមដានការរីករាលដាលនៃជំងឺកូវីដ-19 អន្តរជាតិ World Meter នៅព្រឹកថ្ងៃទី 26 ខែវិច្ឆិកាឆ្នាំ 2021 នៅក្នុងរយៈពេល 24 ម៉ោងកន្លងទៅនេះមនុស្សសរុបចំនួន 27,787 នាក់ទៀតបានឆ្លងជំងឺ COVID-19 ខណៈអ្នកជំងឺចំនួន 306 នាក់បានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ World Meter នាព្រឹកថ្ងៃសុក្រទី 26 ខែវិច្ឆិកា ឆ្នាំ 2021 ក្រោយការបូកសរុបទិន្នន័យបន្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លង COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកកើនឡើងដល់ 48,909,537 ករណី ក្នុងនោះ មានអ្នកស្លាប់សរុបចំនួន 798,551 នាក់ និងជាសះស្បើយឡើងវិញសរុបចំនួន 38.8 លាននាក់ សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង 332 លាននាក់ វិជ្ជបណ្ឌិតអានធូនីហ្វូស៊ី អ្នកជំនាញជាន់ខ្ពស់ផ្នែកជំងឺនៅសហរដ្ឋអាមេរិកបានថ្លែងនៅក្នុងសប្តាហ៍នេះថា ភាគច្រើននៃប្រជាជនអាមេរិកដែលបានទទួលការចាក់វ៉ាក់សាំងបង្ការកូវីដ-19 ពេញលេញពួកគេគួរតែប្រញាប់ប្រញាល់ទៅទទួលការចាក់ដូសជំរុញបន្ថែមទៀតហើយដូសជំរុញនេះអាចនឹងក្លាយជាស្តង់ដារថ្មីសម្រាប់ប្រទេសនេះក្នុងការកំណត់ពីអ្នកដែលបានចាក់វ៉ាក់សាំងពេញលេញនិងជាការឆ្លើយតបចំពោះកំណើននៃករណីឆ្លងយ៉ាងគំហុកឡើងវិញគួរបញ្ជាក់ថាគិតត្រឹមថ្ងៃទី 25 ខែវិច្ឆិកាឆ្នាំ 2021សហរដ្ឋអាមេរិកបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19សរុបចំនួនជាង 454 លានដូស ក្នុងនោះ ប្រជាជនចំនួន 231.36 លាននាក់ បានទទួលការចាក់យ៉ាងហោចណាស់ 1 ដូស 195 លាននាក់ បានទទួលការចាក់គ្រប់ដូស និង 37.43 លាននាក់ បានទទួលការចាក់ដូសជំរុញ កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ